យើងបើកបកនយោបាយដើម្បីពង្រៀនចំណេះដឹងឲ្យពលរដ្ឋជាម្ចាស់ឆ្នោតពលរដ្ឋជាម្ចាស់ប្រទេសយើងជាសកម្មជនតាមរយៈគណៈបកយើងមិនទាន់បានឈ្នះឆ្នោតទៅដឹកនាំប្រទេសគឺយើងធ្វើកិច្ចការណាដែលខ្លំមើលតែផ្ដល់នៅចំណេះដឹងអហិង្សាអស់ស្រាយដោយសន្តិវិធីចាញ់ឈ្នះតាមរយៈការបោះឆ្នោត5ឆ្នាំម្ដងបោះជ្រើសរើសមេឃុំចៅសង្កាត់ក្រុមប្រឹក្សាឃុំសង្កាត់បោះជ្រើសរើសក្រុមប្រឹក្សាស្រុកខេត្តជ្រើសរើសអ្នកតំណាងរាស្ត្រស្ថិតនៅក្នុងរង្វង់ច្បាប់ដើម្បីយើងធ្វើកិច្ចការក្នុងនាមពលរដ្ឋនិងរាស្ត្រនៅជាមួយគ្នាអត់មានអ្នកណាទៅដើររង្វង់ល្មើសច្បាប់ដើរពុយរដ្ឋធម្មនុញ្ញដើរពុយច្បាប់ជាតិអានឹងមិនមែនជាពលរដ្ឋសកម្មជាម្ចាស់ឆ្នោតជាម្ចាស់ប្រទេសទេអញ្ចឹងយើងចែកឲ្យតាច់រវាងពលរដ្ឋម្ចាស់ឆ្នោតនិងសមត្ថកិច្ចអាជ្ញាធររាជរដ្ឋាភិបាលសុទ្ធតែជាខ្ញុំបម្រើខ្ញុំកញ្ជះប្រជារាស្ត្រមើលប្រទេសជាតិឲ្យមានសុខុមាលភាពសុខដុមរមនាសុភមង្គលរវាងកិច្ចសហការប្រទេសរបបប្រជាធិបតេយ្យយកប្រជាប្រដ្ឋជាធំអានេះឲ្យដឹងកន្លងមកយើងអត់ដឹងមន្ត្រីខលខូចមួយចំនួននឹងថាអាជ្ញាធរមិនថាសមត្ថកិច្ចកាត់បំរើបកធំជាងបំរើប្រទេសជាតិបំរើរដ្ឋនីតិរដ្ឋមាន3នីតិបញ្ញត្តិរដ្ឋសភានីតិប្រតិបត្តិរដ្ឋាភិបាលនីតិតុលាការសុទ្ធតែជានីតិរដ្ឋនៃអំណាចចែកគ្នាឲ្យតាច់បើការកុំឲ្យរំលោភអំណាចតែការណារំលោភអំណាចវាមិនមែនជាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យយកសេរីពហុបកជាធំទេចឹងហើយបានយើងបើកគណៈបកជំនាន់ថ្មីនេះគឺស្របនឹងរដ្ឋធម្មនុញ្ញមាត្រាទី35ចំពោះទី3បានចែងឲ្យពលរដ្ឋទាំងពីរភេទណារួមទាំងភេទទី3អីផងគឺថាគាត់មានសិទ្ធិចាប់ពីអាយុ18ទៅត្រូវទៅចុះឈ្មោះបោះឆ្នោតឆ្លាញ់បកណាក៏ឆ្លាញ់ទៅជាសិទ្ធិរបស់គេហើយអាយុ25ទៅទាំងប្រុសទាំងស្រីមានសិទ្ធិឈរឈ្មោះជាបេក្ខជនឲ្យគេបោះមកចំការបោះមេឃុំបោះជំនុំបងប្រឹក្សាបោះក្រុមប្រឹក្សាស្រុកអានរាជធានីខេត្តបោះអ្នកតំណាងរាស្ត្រគឺអាយុពី25ឆ្នាំដល់ទៅហើយអាយុ40មានសិទ្ធិទៅចូលឈ្មោះឲ្យគេបោះឆ្នោតជាសមាជិកព្រឹទ្ធសភាបោះអសកលតែមួយឆ្នាំម្ដងចឹងឲ្យទាំងអស់នឹងហើយតែយើងជាសកម្មជនជាបញ្ញវន្តអ្នកចំនួនថ្មីដែលពោពេញទៅដោយនិស្សិតបញ្ញវន្តដែលគាត់ចូលរួមគំនិតថ្មីឈាមថ្មីគិតថ្មីធ្វើថ្មីជាប្រយោជន៍នៃជាតិប្រយោជន៍នៃប្រជារាស្ត្រចឹងហើយបានយើងមានបាវចនាសាមគ្គីបើយើងបែកបាក់ម៉ែស្លាប់បើយើងបែកបាក់ឬអើងនានាការគណៈបកនយោបាយអ្នកឯងមានអំណាចជឿនបកកូនខ្សោយក៏មិនមែនជាដួងពលឹងរួមគ្នានៃជាតិសាសនាព្រះមហាក្សត្រដែរចឹងការសាមគ្គីគឺជារឿងសំខាន់សាមគ្គីចេញពីក្រុមគ្រួសារចេញពីក្រុមបកនយោបាយឬក៏បកពួកបែបណាឲ្យដើរទៅតាមគុណធម៌និងសិលធម៌រួមមួយនឹងលំនឹងនៃផ្នែកច្បាប់គោរពច្បាប់មានអ្នកណារំលងច្បាប់បានដែរសូមតែស្ដេចខែងដីព្រះមហាក្សត្រជាទីសក្ការៈរបស់យើងគឺថាព្រះអង្គក៏មិនអាចរំលោភច្បាប់រដ្ឋធម្មនុញ្ញច្បាប់នីតិរដ្ឋបានដែរដោយសារកន្លងមកយើងអត់បានយល់ដឹងពីផ្នែកច្បាប់ពីនីតិរដ្ឋពីរដ្ឋធម្មនុញ្ញយើងចេះតែខ្លាចអាជ្ញាធរសមត្ថកិច្ចណាពួកគាត់ជាខ្ញុំកញ្ជះជាអ្នកបម្រើប្រជាប្រដ្ឋមិនមែនជាចវាយប្រជាប្រដ្ឋទេប្រជាប្រដ្ឋជាចវាយព្រោះប្រទេសប្រជាធិបតេយ្យគេយករដ្ឋធំជាងបកមានន័យថាយកប្រជារាស្ត្រធំជាងរដ្ឋធំជាងបកអានឹងគេហៅប្រទេសប្រជាធិបតេយ្យសេរីពហុបកបើប្រទេសផ្ដាច់ការប្រទេសកុម្មុយនីសគេយកបកធំជាងរដ្ឋធំជាងរាស្ត្រតែកម្ពុជាយកប្រជារាស្ត្រធំជាងរដ្ឋធំជាងបកអានឹងឲ្យដឹងចឹងហើយបានយើងត្រូវសាមគ្គីគ្នាអ្នកឈ្នះឆ្នោតអ្នកកាន់ប្រទេសអ្នកដឹកនាំប្រទេសប្រកបទៅដោយតម្លាភាពសុចរិតភាពវិន័យភាពដើម្បីឲ្យប្រជាប្រដ្ឋមានសុខដុមរមនាមានសុភមង្គលសម្រាប់ឲ្យប្រជាប្រដ្ឋទាំងគាត់រស់នៅឲ្យមានសុខុមាលភាពវិស័យសុខាភិបាលឲ្យមានការពង្រីកធនធានមនុស្សកូនចៅគាត់គឺវិស័យអប់រំឲ្យគាត់រស់រៀនមានជីវិតដោយមិនមានការភ័យខ្លាចដោយមិនមានការគំរាមកំហែងមិនមានការខកខាំងផ្នែកជំនឿសាសនា
មិនមានការបាត់សិទ្ធិសេរីភាពក្នុងការនិយាយស្ដីណាតែធានានឹងការពារដោយរដ្ឋធម្មនុញ្ញហើយមិនមែនជាការបញ្ចេញមតិធ្វើឲ្យនរណាឈឺចាប់ឬក៏អយុត្តិធម៌អាហ្នឹងហើយគេថាសុភមង្គលរបស់ប្រជារាស្ត្រនិងរដ្ឋត្រូវមានទំនាក់ទំនងជាមួយគ្នាដើម្បីឲ្យប្រទេសជាតិរុញមកគ្រឿនសេដ្ឋកិច្ចរុញមកគ្រឿនសិលធម៌ការគោរពច្បាប់ឲ្យគុណធម៌បង្កើតនៅសង្ឃហធម៌ដើម្បីចែកគ្នារស់កុំដណ្ដើមគ្នារស់នៅក្នុងសង្គមមួយដែលបាត់នៅគុណធម៌នៃជីវិតរបស់មនុស្សសាស្ត្រហើយរដ្ឋាភិបាលគណៈបកនយោបាយក្រៅរដ្ឋាភិបាលដែលមានអាសនៈនៅក្នុងសភាត្រូវរកវិធីផ្លូវច្បាប់ណាការអប់រំបែបណាការសង្គ្រោះបម្រើការពារជាតិបែបណាដើម្បីកុំឲ្យជាតិសាសន៍យើងបែកបាក់គ្នាហ្នឹងគេហៅថាសាមគ្គីដល់សេរីភាពសង្គមប្រជាធិបតេយ្យត្រូវការបញ្ចេញមតិយើងបញ្ចេញមតិណាមើលថាតើរដ្ឋាភិបាលនោះគោលនយោបាយដែលកាន់អំណាចនោះបានដឹកនាំត្រឹមត្រូវតាមនីតិវិធីនីតិរដ្ឋគោលការណ៍ដែលខ្លួនបានសន្យាជាមួយប្រជារាស្ត្រដែលបោះឆ្នោតឲ្យជាម្ចាស់ប្រទេសនោះយ៉ាងម៉េចទៅហើយរំលោភបំពានផ្នែកច្បាប់ទេតុលាការជិះជាន់ប្រើបក្សសិទ្ធិនយោបាយដើម្បីគៀបសង្កត់អ្នកទន់ខ្សោយអ្នកដែលរងភាពអយុត្តិធម៌ហ្នឹងធានានឹងការពារដោះស្រាយបញ្ហាជូនពួកគាត់តាមឆន្ទានុសិទ្ធិនៃចៅក្រមកាត់ក្តីហើយឬនៅឬក៏និន្នាការយកបកធំជាងនៃឆន្ទានុសិទ្ធិដែលជាតុលាការឯករាជ្យ